ទូរទស្សនិកជនជាទីមេត្រីបាទយើងចូលទៅភូមិសាស្ត្រនៃខេត្តពោធិ៍សាត់ឯណោះវិញដោយការកបាតក្រហមកម្ពុជាយើងគឺថាបន្តក្នុងការផ្ដល់នៅប្រាក់កម្ចីខ្នាតតូចដែលគ្មានការប្រាក់បាទជូនទៅដល់ពលរដ្ឋរងគ្រោះនៅក្នុងខេត្តពោធិ៍សាត់លោកជំទាវម៉ៃនារីសុភ័ក្រអគ្គលេខាធិការរងទី1នៃការកបាតក្រហមកម្ពុជាដែលនៅថ្ងៃទី14ខែសីហាឆ្នាំ2021ម្សិលមិញនេះបានអញ្ជើញជួបសំណេះសំណាលសួរសុខទុក្ខនៅប្រកលប្រាក់កម្ចីខ្នាតតូចគ្មានការប្រាក់ដែលជាជំនួយថវិការបស់សប្បុរសជនកូរ៉េតាមរយៈក្រុមហ៊ុនសាជីវកម្មធានារ៉ាប់រងកូរ៉េកាកបាតក្រហមកូរ៉េនិងធនាគារហិរញ្ញវត្ថុវូរីជូនដល់ប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់ចំនួន44គ្រួសារដែលគ្រួសារនីមួយៗទទួលបាននូវថវិកាចំនួន250ដុល្លារអាមេរិកនោះនៅក្នុងភូមិចំនួន8នៃឃុំផ្ទះរុងស្រុកតាឡូសានជ័យខេត្តពោធិ៍សាត់ថ្លែងនៅក្នុងឱកាសនោះលោកជំទាវអគ្គលេខាធិការរងទី1បាននាំនៅប្រសាសន៍ផ្ដាំផ្ញើយ៉ាងខ្ពង់ខ្ពស់ពីសំណាក់សម្ដេចកតិប្រិបបណ្ឌិតមុនរនីហ៊ុនសែនប្រធានកាកបាតក្រហមកម្ពុជាដែលសម្ដេចបានផ្ដាំផ្ញើសួរសុខទុក្ខនិងការលើកទឹកចិត្តដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ឲ្យបន្តខិតខំប្រឹងប្រែងខ្លួនឯងបន្ថែមទៀតពង្រីកមុខរបរដើម្បីលើកស្ទួយជីវភាពគ្រួសារឲ្យកាន់តែប្រសើរឡើងបន្ថែមទៀតជាមួយគ្នានេះផងដែរលោកជំទាវម៉ែនារីសុភ័ក្របានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ចូលរួមទប់ស្កាត់និងកាត់ផ្ដាច់ខ្សែចម្លងនៃជំងឺ COVID-19 តាមរយៈការអនុវត្តឱ្យបានខ្ជាប់ខ្ជួននៅវិធានការនានារបស់រដ្ឋាភិបាលគឺអនុវត្ត3ការពារនិង3កុំហើយនឹងការធ្វើចតល័យស័កឱ្យបានត្រឹមត្រូវនៅពេលដែលយើងបានជួបផ្ទាល់ឬក៏ប្រយោលជាមួយនឹងអ្នកដែលមានវិជ្ជមាន COVID-19 ហើយនោះក្រោយពីទទួលបានប្រាក់កម្ចីខ្នាតតូចតាមរយៈកាកបាតក្រហមកម្ពុជាបងប្អូនប្រជាពលរដ្ឋបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះកាកបាតក្រហមកម្ពុជាដែលបានផ្តល់ប្រាក់កម្ចីខ្នាតតូចគ្មានការប្រាក់ជូនដល់ពួកគាត់ដើម្បីធ្វើជាដើមទុនក្នុងការពង្រីកមុខរបរបន្តទៀតនោះនាងខ្ញុំពិតជាមានអារម្មណ៍ត្រេកអរមែនទែនសម្រាប់ការផ្តល់នូវកម្ចីខ្នាតតូចដែលគ្មានការប្រាក់ពីអាដាមលោកជំទាវខាងកាកបាតក្រហមបន្ទាប់ពីទទួលបានប្រាក់កម្ចីនេះនាងខ្ញុំនឹងយកប្រកបទៅរបរកសិកម្មមានដាំបន្លែតិចតួចហើយនឹងចិញ្ចឹមសត្វចឹងណាលោកពូចាដោយហេតុអីបានខ្ញុំប្រកបរបរហ្នឹងដោយសារតែវាមានលក្ខណៈគ្រួសារហើយណាមួយមកឲ្យខ្ញុំចាស់ចាស់ផងចឹងខ្ញុំងាយស្រួលការមើលថែគាត់ក៏ដូចជាមើលថែដំណាំនិងការចិញ្ចឹមសត្វផងនាងខ្ញុំដែរចាខ្ញុំពិតជាមានអារម្មណ៍ត្រេកអរមែនទែនពីព្រោះទោះបីថាទឹកប្រាក់មួយលានវាអត់មានន័យសំខាន់សម្រាប់គេអ្នកដែលមានមែនប៉ុន្តែសម្រាប់នាងខ្ញុំដែលមានជីវភាពខ្វះខាតពិតជាធំធេងខ្លាំងមែនទែនលោកពូចាសូមជម្រាបជូនផងដែរថាសម្រាប់ខេត្តពោធិ៍សាត់ចាប់តាំងពីឆ្នាំ2005មកដល់ពេលបច្ចុប្បន្ននេះកាកបាតក្រហមកម្ពុជាបានផ្ដល់ប្រាក់កម្ចីខ្នាតតូចគ្មានការប្រាក់ជូនដល់ប្រជាពលរដ្ឋសរុបចំនួន 2,115 គ្រួសារដែលជាចំនួនរបស់កាកបាតក្រហមអូទ្រីអាល្លឺម៉ង់ណ័រវេសអូស្ត្រាលីនិង ICRC ដែលប្រាក់កម្ចីនេះបាននឹងកំពុងតែជួយកាត់បន្ថយការរងគ្រោះដោយសារតែមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមនឹងធ្វើឲ្យជីវភាពរស់នៅកាន់តែល្អប្រសើរឡើងតាមរយៈការប្រកបមុខរបរដាំដំណាំចិញ្ចឹមសត្វលក់គ្រឿងទេសកាត់ដេរអ៊ុតសក់ជួសជុលកង់ម៉ូតូជាដើមឡាក់ដោយឡែកទីស្នាក់ការកណ្ដាលកាកបាតក្រហមកម្ពុជាក៏បានផ្ដល់ប្រាក់កម្ចីដល់គ្រួសារអតីតយុទ្ធជននៅក្នុងឆ្នាំ2019ចំនួន22គ្រួសារនិងប្រាក់បង្វិលផ្ដល់ជាប្រាក់កម្ចីវិញនៅឆ្នាំ2021នេះបានចំនួន21គ្រួសារផងដែរក្រៅពីបានផ្ដល់ប្រាក់កម្ចីនោះលោកជំទាវម៉ែនារីសុភ័ក្រលោកជំទាវក៏បានឧបត្ថម្ភជាអំណោយជូនទៅដល់បងប្អូនមួយចំនួនទៀតដូចជាម៉ាស់អាកុលសាប៊ូនិងគីតមួយកញ្ចប់ផងដែរ